តោះពុកម៉ែបងប្អូនថ្ងៃនេះមានភេសជ្ជៈថ្មីមួយកំប៉ុងគឺភេសជ្ជៈ work ខាងអ្នកលក់គេបាននិយាយថាកំប៉ុងនេះគឺជាកំប៉ុងពិសេសហើយហើយគឺជាកំប៉ុងដែលមានអាំងប៉ាវហើយខ្ញុំអត់ចាំយូរក៏ខ្ញុំបានសុំគាត់ទិញក្រោមតម្លៃខ្ញុំអត់ទាន់បានអត់ទាន់បង្ហាញតម្លៃតែខ្ញុំទិញពីគាត់ទេតែគាត់និយាយថាកំប៉ុងនេះកំប៉ុងពិសេសបើសិនជាយកទៅអត់ក្រោម ទឹកប្រាក់អត់ក្រោមខ្ទាបទេដឹងតែមានអាំងប៉ាវមានកណប់មាសឬក៏អីចឹងទៅចុះខ្ញុំចំណាយលុយទិញមកដល់អត់ចាំយូរព្រោះដឹងថាកំប៉ុងពិសេសហើយពួកយើងកម្របានកំប៉ុងពិសេសដល់ពុកម៉ែបងប្អូនឲ្យតែពិសេសដូចមាត់គាត់និយាយតែសំខាន់យើងមើលលេខកូដខាងក្រោយសិននេះលេខកូដខាងក្រោយគឺលេខឈប់លេខ12ពុកម៉ែបងប្អូនលេខខាងក្រោយគឺលេខ12ហ្នឹងហើយលេខ12 OK ពីមុខនេះចំមកក្រហមនេះពិសេសដូចគាត់និយាយអត់ហ្នឹងហើយប្រហែលបងប្អូនមកចង់ឲ្យខ្ញុំគាស់ជាមួយនៅភេសជ្ជៈមួយណាអាច comment ខាងក្រោមវីដេអូបានខ្ញុំនឹងស្វែងរកភេសជ្ជៈនោះដើម្បីមកធ្វើវីដេអូគាស់ស្វែងរករង្វាន់ចែកពុកម៉ែបងប្អូនទស្សនានៅក្នុង YouTube សម្រាប់ពុកម៉ែបងប្អូនដែលចូលចិត្តនិងស្រឡាញ់វីដេអូរបស់ខ្ញុំកុំភ្លេចជួយ like ជួយ share ចុច Subscribe Channel YouTube ខ្ញុំម្នាក់មួយផងពុកម៉ែបងប្អូនទទួលបានវីដេអូថ្មី OK លេខខាងលើនេះនេះ OK ចាំមើលថាពិសេសដូចគាត់និយាយអត់ព្រោះខ្ញុំអត់ទាន់ហ៊ាននិយាយថាវាត្រូវ100%ណាពុកម៉ែបងប្អូនសំខាន់គេថាកំប៉ុងពិសេសពិសេសហ្នឹងចំណាយលុយតិចបំផុតហើយលើសលើសទីផ្សារដែលកំប៉ុងដែលយើងទិញធម្មតាគាត់ថានេះទិញអានេះទៅអឺមានកំប៉ុងពិសេសអញ្ចឹង OK ឥឡូវយកមកគាស់មើលថាពិសេសដូចមាត់គេនិយាយអត់ OK តោះពុកម៉ែបងប្អូនចាំអ៊ុតមើលទាំងអស់គ្នាថាពិសេសឬក៏មិនពិសេសមើលខ្លួនឯងហ្នឹង OK ឥឡូវខ្ញុំបានគាស់ហើយអីយ៉ាពិសេសឬមិនពិសេសឥឡូវខ្ញុំអត់បង្ហាញទេខ្ញុំក៏អត់ឃើញពុកម៉ែបងប្អូនក៏អត់តបានឃើញដែរអញ្ចឹងខ្ញុំបិទបាំងខ្លួនឯងអត់ឃើញហើយពុកម៉ែបងប្អូនក៏អត់ឃើញដែរតែសំខាន់ចាំមើលថាពិសេសហ្នឹងពិសេសអាម៉េចសង្ស័យអំបិលហ្នឹងទៅសង្ស័យអំបិលបើខ្ញុំសង្ស័យអំបិលអំបិលមិនអំបិលមើលខ្លួនឯងនេះ ញ៉ាំមកបងអឺ ពុកម៉ែក៏ឃើញប៉ុណ្ណឹងពុកម៉ែបងប្អូនដឹងថាត្រូវមិនត្រូវទេតែសំខាន់ខ្ញុំដឹងថាអំបិលអត់ដែរចាញ់បោកគេអត់ចាញ់បោកគេចាញ់បោកមនុស្សគុំគេហើយអឺនេះអាំងប៉ាវនៅណាពុកម៉ែបងប្អូនជួយតម្លាក់អឺ comment នៅខាងក្រោមវីដេអូមកបើថាបើបងប្អូនគិតថាភេសជ្ជៈមួយណាដែលមានរង្វាន់ច្រើនជួយ comment នៅខាងក្រោមវីដេអូមកខ្ញុំនឹងរកភេសជ្ជៈនោះដើម្បីមករកស្វែងរករង្វាន់ព្រោះថាយើងមានតែ ធ្វើតាមពុកម៉ែបងប្អូនអ្នកគ្រប់ត្រទេព្រោះខ្ញុំស្វែងរកគឺអត់បានទេអរគុណច្រើនពុកម៉ែបងប្អូនដែលស្រឡាញ់ចូលចិត្តវីដេអូរបស់ខ្ញុំអរគុណច្រើន។